បុកកំពីងរាយស្លឹកត្រចៀកជ្រូកបងប្អូនធ្លាប់ញ៉ាំដែរអត់ជឿជាក់ថាបងប្អូនធ្លាប់តែញ៉ាំបុកល្ហុងអញ្ចឹងហើយថ្ងៃនេះមកចែករំលែកបងប្អូនទាំងអស់គ្នាពីរបៀបបុកកំពីងរាយស្លឹកត្រចៀកជ្រូកឲ្យបុកបែបណាឲ្យមានរសជាតិឆ្ងាញ់បងប្អូនការបុកកំពីងរាយជាមួយនឹងត្រចៀកជ្រូករបស់យើងគឺថាឆ្ងាញ់មែនទែនឆ្ងាញ់ប្លែកឆ្ងាញ់ខុសពីបុកល្ហុងបងប្អូនចំពោះការបុកកំពីងរាយត្រចៀកជ្រូកថ្ងៃនេះខ្ញុំមានត្រចៀកជ្រូកមានកំពីងរាយហើយបន្លែមានដូចជាស្ពៃក្តោបពោស្វាយត្រប់ស្រួយប៉េងប៉ោះនិងសណ្តែកគួរហើយនឹងជីគ្រប់មុខទៀតបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់បន្លែរបស់យើងសម្រាប់បុកកំពីងរាយរបស់យើងខ្ញុំហាន់ស្ពៃក្តោបហើយស្ពៃក្តោបស្វាយនេះខ្ញុំដាក់បន្តិចទេបងប្អូនគ្រាន់តែថាយើងដាក់ដើម្បីជួយយកពណ៌នៅក្នុងការបុកកំពីងរាយនេះឲ្យមានពណ៌ស្រស់ស្អាតអញ្ចឹងទៅណាហើយបន្តមកទៀតខ្ញុំបន្ថែមសណ្ដែកគួរហើយពោតក្រហមនេះយើងស្ងោរឲ្យឆ្អិនឲ្យបងប្អូនហើយយើងចិតជាចំណិតចឹងមកយើងទុកបន្ថែមពីលើនឹងទៀតនៅពេលដែលយើងធ្វើបុកល្ហុងឬបុកកំពីងរាយអីចឹងយើងបន្ថែមជាមួយនឹងពោតក្រហមបែបហ្នឹងមកគឺថាមានរសជាតិឈ្ងុយឆ្ងាញ់ឥឡូវខ្ញុំចាប់ផ្ដើមចិតកំពីងរាយរបស់យើងហើយកំពីងរាយរបស់យើងថ្ងៃនេះល្អមែនទែនបងប្អូនសុទ្ធតែសាច់តែម្ដងហើយចំពោះកំពីងរាយខ្ញុំចិតរួចហើយខ្ញុំដាក់ត្រាំទឹកអំបិលបន្តិចសិនបងប្អូននៅពេលដែលត្រាំកំពីងរាយខ្ញុំឆ្លៀតពេលមកហាន់ត្រចៀកជ្រូករបស់យើងហើយត្រចៀកជ្រូកនេះខ្ញុំស្ងោរឆ្អិនឲ្យបងប្អូននៅពេលដែលហាន់ហើយខ្ញុំទុកមួយឡែកសិនហើយចំពោះការហាន់ខ្ញុំហាន់ជាចំណិតស្ដើងល្មមទេមិនក្រាស់ពេកទេបងប្អូនឥឡូវនេះយើងចាប់ផ្ដើមបុកកំពីងរាយរបស់យើងតែម្ដងហើយដំបូងខ្ញុំដាក់ម្ទេសចូលបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសហើយចំពោះម្ទេសនេះបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តចំពោះខ្ញុំចូលចិត្តហឹរដែរអញ្ចឹងខ្ញុំដាក់រៀងច្រើនដែរបងប្អូនរួចហើយខ្ញុំបន្ថែមជាមួយនឹងហៃប៊ីក្រៀមចំពោះហៃប៊ីនេះមិនមែនជាហៃប៊ីដែលគេយកទៅស្លទេណាបងប្អូនគឺជាហៃប៊ីកញ្ចប់នៅពេលដែលដាក់ហៃប៊ីរួចហើយយើងបុកឲ្យរៀងម៉ត់បន្តិចមកបងប្អូនឲ្យគ្រឿងទាំងអស់រៀងម៉ត់បន្តិចសិនមកទើបយើងបន្ថែមគ្រឿងផ្សំផ្សេងៗទៀតខ្ញុំដាក់ប៊ីចេងម្សៅស៊ុបកាពិខ្ញុំដាក់បន្តិចទេបងប្អូនរួចហើយខ្ញុំបន្ថែមជាមួយនឹងទឹកប្រហុកទឹកត្រីស្ករត្នោតហើយនេះគឺជាទឹកអំពិលទុំបងប្អូនទឹកអំពិលទុំយើងយករៀងរាវយើងអត់យកខាប់ពេកទេយកអញ្ចឹងបងប្អូនរួចហើយយើងក្លុកគ្រឿងនឹងឲ្យចូលគ្នាយើងបុកគ្រឿងនឹងឲ្យចូលគ្នាឲ្យសព្វល្អមកនៅពេលដែលគ្រឿងរបស់យើងសព្វល្អហើយខ្ញុំបន្ថែមជាមួយនឹងត្រប់ស្រួយចំពោះត្រប់ស្រួយខ្ញុំសាប់បែបហ្នឹងហើយខ្ញុំចិតដាក់អញ្ចឹងមកបងប្អូនរួចហើយខ្ញុំបន្ថែមជាមួយនឹងប៉េងប៉ោះតូចចំពោះសណ្ដែកគួរបើសិនជាបងប្អូនចូលចិត្តឲ្យបែកបែកបងប្អូនអាចយកទៅបុកជាមួយនឹងគ្រឿងឲ្យបែកបន្តិចសិននៅពេលដែលដាក់សណ្ដែកគួរចូលរួចហើយខ្ញុំចាប់ផ្ដើមដាក់កំពីងរាយរបស់យើងហើយកំពីងរាយនេះគឺខ្ញុំសាប់បែបហ្នឹងបងប្អូនខ្ញុំសាប់ហើយខ្ញុំចិតអញ្ចឹងមកនៅពេលដែលយើងដាក់កំពីងរាយរួចហើយយើងក្លុកចូលបន្តិចសិនបងប្អូនយើងក្លុកឲ្យសព្វគ្រឿងរបស់យើងបន្តិចមកនៅពេលដែលយើងក្លុកគ្រឿងជាមួយនឹងកំពីងរាយរួចរាល់ហើយបងប្អូនក៏អាចបន្ថែមជាមួយនឹងក្រូចឆ្មាហើយចំពោះក្រូចឆ្មានេះខ្ញុំហាន់ជាចំណិតខ្លះខ្ញុំច្បាច់ដាក់ខ្លះបងប្អូនប៉ុន្តែចំពោះបុកកំពីងរាយមួយមុខនេះយើងអត់អាចយកជូរពេកទេបងប្អូនដោយសារកំពីងរាយមានជាតិជូរនៅក្នុងនឹងស្រាប់អញ្ចឹងហើយយើងយករសជាតិតែល្មមបានហើយនៅពេលដែលយើងដាក់ក្រូចឆ្មារួចហើយយើងច្របល់ឲ្យសព្វបន្តិចមកបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ត្រចៀកជ្រូករបស់យើងចូលអញ្ចឹងមកហើយបន្លែដែលយើងហាន់ទុកនោះយើងដាក់ចូលឲ្យអស់មកបងប្អូនមានដូចជាស្ពៃក្តោបស្វាយការ៉ុតហើយនឹងពោតរបស់យើងនឹងយើងដាក់ចូលមកបងប្អូនយើងដាក់ចូលហើយយើងកូរច្របល់ឲ្យសព្វកន្លែងនេះយើងលេងបុកឲ្យបងប្អូនយើងគ្រាន់តែយកវែកច្របល់ចុះឡើងឲ្យសព្វគ្រឿងមកបងប្អូនអាចភ្លក់មើលរសជាតិបានបងប្អូនចូលចិត្តរសជាតិដិតរសជាតិស្រាលអីចឹងបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបងប្អូនបានការបុកកំពីងរាយជាមួយនឹងត្រចៀកជ្រូករបស់យើងគឺថាឆ្ងាញ់មែនទែនឆ្ងាញ់ប្លែកឆ្ងាញ់ខុសពីបុកល្ហុងបងប្អូនអញ្ចឹងហើយបើសិនជាបងប្អូនបានមើលវីដេអូរបស់ខ្ញុំហើយហើយចង់សាកល្បងធ្វើញ៉ាំខ្លួនឯងនៅក្នុងផ្ទះបងប្អូនក៏អាចសាកល្បងធ្វើញ៉ាំហើយបើសិនជាមានរសជាតិបែបណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណសម្រាប់ការចាប់អារម្មណ៍របស់បងប្អូនចំពោះញ៉ាំកុំភ្លេចជួយ like និង share វីដេអូរបស់ខ្ញុំឲ្យបានច្រើនច្រើនផងណា